Sự vấn đề tây cho nó khi nhóm ba trình bánh một khang CSK Cambodia đòi xa tài mười vật này về là nghệ lang pliêng riêng nâng thốt pliêng từ bần đà ỏi trong ca nghệ bò dưỡng phá nơi videoประมาณtật này đòi bên này phong đá dương một trong lưu của vật cùng phôi ta SK cùng phôi mình của vật thì pe nam mốc hai nền ná trên nhẹ phần lật bìa tỏ tam na video này ngọc nè. Komatsu is a Japanese multinational corporation that manufactures construction, mining, forestry equipment, as well as diesel engines. The corporation was named after the city of Komatsu, Ishikawa Prefecture. Komatsu គឺជាក្រុមហ៊ុនដែលមានដើមកណាត់នៅក្នុងប្រទេសជប៉ុនដែលបង្កើតឡើងនៅក្នុងឆ្នាំ1921ដោយលោក Mitaro Takechi ដោយបច្ចុប្បន្នភាពនេះក្រុមហ៊ុន Komatsu គឺមាន headquarter នៅក្នុងទីក្រុង Tokyo នៃប្រទេសជប៉ុនដោយ CEO គ្រប់គ្រងដោយលោក Hiroyuki Okawa បន្ទាប់ពីបានយល់ដឹងអំពីប្រវត្តិរបស់ក្រុមហ៊ុន Komatsu រួចហើយពេលនេះយើងឈានចូលមកដល់ការនិយាយអំពីប្រវត្តិនៃ Excavator របស់ ម៉ាក Komatsu នៅក្នុងឆ្នាំ1968 Excavator របស់ Komatsu បានបង្កើតឡើងដំបូងគេបង្អស់ដែលមានគីឡូ11តោនជាងនិងទំហំប៉ែ 0.4 ម៉ែត្រគីបសម្រាប់ model Excavator ដំបូងគេរបស់ Komatsu គឺផលិតដោយក្រុមហ៊ុនបារាំងនិងច្នៃម៉ូដដោយក្រុមហ៊ុន Buckfield ចូលមកដល់ទសវត្សរ៍ទី 70 Komatsu ក៏ចាប់ផ្ដើមផលិតនៅ mini Excavator របស់ខ្លួនដែលមានយីហោម៉ាក PV Phone 2ឈាមចូលមកក្នុងទសវត្សរ៍ទី 80 ក្នុងឆ្នាំ1980 Komatsu ក៏បានឈប់ការសហការជាមួយនឹងក្រុមហ៊ុន Buckfield ហើយក៏ចាប់ផ្ដើមបង្កើត SK ដំបូងរបស់ខ្លួនផ្ទាល់ដែលមាន model ម៉ាក PV.1 ក៏ដូចជា PV200.1 ដោយសារតែភាពល្បីល្បាញរបស់ខ្លួន Komatsu Mini Size Excavator PV45 ក្នុងឆ្នាំ1990 ក៏ចាប់ផ្ដើមផលិតឡើងជាមួយនឹងកង់កៅហ្វូដំបូងគេរបស់ក្រុមហ៊ុន Komatsu ការបន្តភាពល្បីល្បាញរបស់ខ្លួន Komatsu នៅក្នុងឆ្នាំ2000មិនមែនត្រឹមតែផលិតនៅក្នុងប្រទេសជប៉ុននោះទេគេឈ្មោះរបស់វាគឺបានផ្សព្វផ្សាយទៅដល់ប្រទេសអាមេរិកនិងទ្វីបអឺរ៉ុបមកដល់ឆ្នាំ2010អ្វីដែល Komatsu កាន់តែធ្វើពិភពលោកទទួលស្គាល់ទៀតនោះគឺ Komatsu Hybrid With a Komatsu Hybrid, you use less fuel and have more power, less noise and better environmental performance. This is the Komatsu Hybrid. In Komatsu's unique hybrid system, the electric swing motor generator captures and regenerates energy. The hybrid system utilizes the energy released during swing deceleration to generate electricity. This energy is stored in an ultracapacitor and is used to assist the engine during acceleration. It's that simple, but it makes a huge difference. Your machine has the same engine as its conventional counterpart, but in fact it's more powerful because of the added electric drive. បាននិយាយអំពីម៉ាស៊ីនវិញគឺវានៅទង់ទ្រាយដើមដដែលប៉ុន្តែវាបង្កើននូវកម្លាំងលើសពីមុនខ្ញុំសូមអរគុណហើយសម្រាប់ប្រព័ន្ធ Hybrid ដែលជាចំនួនថ្មីមួយនេះសម្រាប់យោបល់របស់ខ្ញុំវិញថាមពលវាគឺនៅដដែលប៉ុន្តែការគ្រប់គ្រងកម្លាំងរបស់វាគឺបានល្អនៅពេលដែលចាំបាច់បាទគឺវាសន្សំសំចៃប្រេងបានច្រើនជាងមុនរហូតដល់ទៅ 30% ឯណោះ
ពិតមែនហើយដោយពេលនេះយើងប្រើត្រឹមតែ15ទៅ20លីត្រក្នុងមួយម៉ោងដោយការពីមុនយើងចំណាយរហូតដល់ទៅ27លីត្រវាគ្មានអ្វីគួរឲ្យហ្វឹងហ្វៃនោះទេយើងប្រើប្រាស់ក្នុងទំហំការងារដូចគ្នានិងប៉ុនគ្នាប៉ុន្តែការចំណាយលើប្រេងមួយហ្វុតគឺមានការកាត់បន្ថយច្រើនមែនទែនខ្ញុំមិនដែលបើកគ្រឿងចក្រណាស្ងាត់ដូចវានោះទេពិតមែនហើយសម្រាប់ model នេះគឺវាកាត់បន្ថយសំឡេងបានច្រើនសម្រាប់អ្នកនៅជិត machine របស់វាវិញគឺមានអារម្មណ៍ថា comfort តែម្ដងវាពិតជាស្ងាត់សូមអរគុណដល់ hybrid system វាស្ងាត់វាធ្វើឲ្យខ្ញុំមានអារម្មណ៍ធ្វើការសូមអរគុណអតិថិជនអរគ្នាសម្រាប់ការតាមដានវីដេអូមួយនេះសង្ឃឹមថាវីដេអូមួយនេះធ្វើឲ្យបងប្អូនអរគ្នាកាន់តែយល់ដឹងអំពីយីហោម៉ាក Komatsu នេះក៏ដូចជា Excavator ម៉ាក Komatsu ថាវាមានមកពីណាប្រវត្តិមកពីណាតាំងពីឆ្នាំណាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ